ลับเลยเกณฑ์ยีตามเรื่องกำรองนั่นนี่กำรองอดได้ลือห้องลูกกูอดได้ลือซะอ๋อลูกกูปรมินแต่ตอนแต่เลยกำรองนั้นตลับมีนี่ตลับเลยเกณฑ์ยีอันđang lọt mấy cô cũng hôn mấy giống đào ọt vào ยุติศาสตร์เกิดกระพงเธอยุติศาสตร์นำไปช่วยเกษตรกรเกษตรกรนั้นตลับเลยเกณฑ์ยีตามเรื่องกันยังไง ọt đang tham là chọn nhau จังบ้านมินปรมินแต่ จ้องลูกกูจ้องดังกำรองนั่งกี่เธอมาเจ้าจ้องดังตาลูกกู cũng rung đi thoa mà nó đi trong bàn dầu bò vì bộ quạt càng lơ đấy của cả dương giờ màu ní mình màu thơ chạy thật tha bà nó việc thầu kẹo quan nên phải chạy cái kẹo quan này tổng ดังปรมินตามกำรองทั่วนั้นเดซาเดซา ข้างระยะตามมันตีข้างลูกครู ป้อนเมนังโยปีอากาศกี่ฮาวจะประชุมนงเจ้าลูกแต่สนะนัง ไปผ่านดีบานเจอยมเตอโจรวมประชุมในการยาลายกะสกรรมสรกที่เลือกตีมวยให้เลือกตีปีในสันทาเกียพนมเป้งไงมาเพย์ผมบุญเพย์ใบเพย์บุญบาปีดองบายังเมียนจัดไรอถล่มทะเลนะบานโลอาดดองบานสอบทรายจูนไก่สกอให้อันเชิงไก่สกอบานที่โจร่วม กูแต่ช่วยนักเกมอนเก cái cỏ ไกละจิมเฮียนกรอยสำคัญคือกสิกรไกรกรอ cũng rung đi với bờ miền mấy việc thầu chui lơ cứ mà chắc là cũng đại miệng đại miền để thằng chi phiệp chụp ảnh hà ហើយគាត់ដែលមានលទ្ធភាពមានលទ្ធភាពធ្វើស្រែចម្ការនេះគាត់ខ្វះដើមទុនរកស៊ីហ្នឹងគឺគាត់ហ្នឹងវាអត់មានដីខ្វះខាតដូចជាគាត់គិតខ្លីអត់មានរកស៊ីទៅណាកើតហ្នឹងវាអាចតកតងទៅតាមចំណុចហ្នឹងបានបាទ มือบ่มือกะสิกอกระดอนังบุญกี่เท่าไหร่บ่าสมเสียสำนมโปบอกยังไม่รู้นะสมเอาจับอารมณ์นังกะสิกอกระดอนังบุญกี่หมอ เข็มเลือดปีมิงปีมอนตามินประเภทกรอมินประเภทปี บาท จังช่วยมือนาหล่อจริง ช่วยเพชรกรอมวยนังหมอเขานังหมอก รอจริงเก บ้ากรอจะกี่นังหมอ จังกำรองนั้นกูแต่ช่วยประเภทที่มวยหรือแต่ประเภทที่ปี เสียลูกกู đang mùi nào khỏi nhưng mà tao đang này ยุติศาสตร์รอเชียงมวยน่ะยังแกตามตู้ตามประเทศเชียตู้ตามประเทศแต่ยังกูแต่แกตามแต่บอลในมวยน่ารอเชียง มุ้งบอกกระตามน้ำบอลนั่งมาออกตัวตีไปตะลุมทะเลปีบ่อยน้ำบอลนั่งได้วันสนุก กตามตี បើគិតតាមជាទូទៅក៏ល្អដែរព្រោះថាសង្គមខ្មែរនិយាយទៅ24ខេត្តក្រុងវាមានកន្លែងច្រើនដែរកន្លែងដែលកសិករក្រីក្របាទគួរជួយទូទៅដែរ ធ្វើតាមតំបន់មួយដើម្បីជាបទពិសោធន៍ភាពជោគជ័យសម្រាប់អ្នកជាប់ផ្ទាល់ បើកាត់តាមតំបន់នីមួយបែបស្រួលអី ช่วยเรื่องไอ้เกย์จรันเชียง បើចង់ឲ្យគាត់ជួយផ្នែកអីច្រើនជាងលោកគ្រូមានតែចង់ឲ្យគាត់ជួយថាជាអាហារបរិភោគឲ្យគ្រប់គ្រាន់នឹងអណាស់ហើយ ចំពោះថាកសិករដូចជារូបខ្ញុំត្រូវការបំផុតចង់ឲ្យតែជីទាំងប្រេងនិងបថោកនោះមកឲ្យទូទាត់សំនឹងតម្លៃដែលស្រូវដែលយើងផលិតបានណាបាទកុំឲ្យប្រខុសគ្នាខ្លាំងពេក សងបានអីទេជួយក៏ជួយកាក់យ៉ាងត្រូវការប្រាក់ទុនដើម្បី
បង្រឹងការដាំដុះហ្នឹងឲ្យសមស្រប đang chồng bàn ấy thế hỏi ấy giờ nắng ចង់បានជួយលោកគ្រូបានផ្នែកឲ្យបានជួយមកបានជួយលុយជួយជាងកឲ្យមកបានធូរ ហិរញ្ញប្បទានអត្តសំណងនិងហិរញ្ញប្បទានអន្តទានបាទមានពីរគឺមួយអន្តទានលោកគ្រូអាចយល់ស្រាប់ថាជាជំនួយប្រាក់ដែលផ្ដល់ឲ្យដោយគិតជាចុងការទៀបអីចឹងធ្វើឲ្យកសិករហ្នឹងដូចថាចំណាយចុងការតិចបាទប៉ុន្តែនេះវាជាកត្តាមួយប៉ុន្តែកត្តាដែលសំខាន់គឺផ្ដល់លទ្ធភាពជូនកសិករឲ្យកសិករចេះគ្រប់គ្រងខ្លួនឯង បើតាមកសិកររបស់ខ្ញុំបានគឺចង់ឲ្យខាងបទដ្ឋានបច្ចេកទេសចុះមកផ្ទាត់សិក្សាដល់កសិករតាមភូមិសង្កាត់របស់កសិករតែម្ដងបាទការយល់ដឹងបានតែច្រើនកសិករបានចូលរួម គេត្រូវការអីបានធ្វើនឹងបាន បាទដើម្បីបង្កើតដំណឹងបានត្រូវការប្រជាជនដែលនៅជាសមាជិកនឹងសាមគ្គីគ្នាណាចេះដូចថាគោរពច្បាប់ស្វែងសិក្សាពីច្បាប់ សំខាន់បំផុតគឺការឆក់នឹងតែម្ដងដែលធ្វើឲ្យកសិករភ័យខ្លាចជាងគេខ្លាចហ្មងស្មាទោសនិយាយឲ្យអស់ទៅថាបើសិនជានៅរោងនៅចាំស្រាប់បើសិនអស់នឹងវាទៅធ្វើចឹងទៅគ្នាភ័យខ្លាចដល់អាយុជីវិតទៀតអានេះសច្ចធម៌ត្រូវនិយាយចឹងហ្មងខ្ញុំនិយាយដល់ស្មោះត្រង់ខ្ញុំខ្លាចដែរសូម្បីដោយទាំងរូបខ្ញុំក៏មានអារម្មណ៍គិតថាបើពួកអស់នេះវាមិនស៊ីតែត្រីវាមកស៊ីឯង កាលណាគាត់ស្វែងពីច្បាប់សិក្សាពីច្បាប់ហើយសំណុំពរអ្នកលើមកជួយបន្ថែមទៀតគម្រោងនឹងចេញហើយ គឺចង់ឲ្យក្រសួងស្ថាប័នមកជួយចោះជួយជាចងក្រងជាសហគមន៍ឬចោះជួយជាចិញ្ចឹមត្រីដូចជាជ្រូកមន់ទាជាដើមហើយមួយទៀតចង់បានបង្កើតសហគមន៍ជាបង្កើតជាអាជីវកម្ពុជាឡឲ្យស្មានជាដើមតើបាទប្រជាជនបានយល់ដឹងបានច្រើនហើយនឹងចង់បានចំណុចដែលខ្ញុំចង់បានហ្នឹង ត្រូវការអ្នកជំនាញដើម្បីចុះមកពិនិត្យលើការដាំដុះការប្រែប្រួលដំណាំរបស់កសិករហ្នឹងយ៉ាងហោចណាស់ឲ្យបានដូចថាមួយខែម្ដងអីសម្រាប់ចុះផ្ទាល់ធ្វើពិនិត្យលើភាពប្រែប្រួលរបស់ដំណាំរបស់កសិករ ចង់ឲ្យតែក្រសួងកសិកម្មហ្នឹងចូលមកដូចថាចុះមកបង្ហាត់បង្ហាញណែនាំប្រជាជនកសិករឲ្យធ្វើរបៀបយ៉ាងម៉េចដែលទទួលបានផល ហើយទី2បង្កើតថាជាវវសរដូវវវសគឺបទដ្ឋានបច្ចេកទេសសំខាន់ដែលយើងត្រូវអនុវត្តដើម្បីកាត់បន្ថយដែលយើងធ្វើស្រូវសពថ្ងៃគឺដាក់ប្រើដើមទុនច្រើនណាស់ សូមបកស្រាយពីការពិតមានចិត្តចង់មានឆន្ទៈមានបំណងល្អណាស់ប៉ុន្តែដោយខ្វះលទ្ធភាពគឺពុំអាចធ្វើបាននឹងមួយដែរតែបើសិនថាអ្នកមិនចង់វិញទៅហែកទឹកឲ្យហូបក៏ដូចអត់ប្រយោជន៍ដែរវាសម្រាប់អ្នកចង់បាទគ្នាចង់ហើយមានបរិស្ថានល្អហើយតែខ្វះទុនបាទហើយមួយមានបរិស្ថានមានអីអស់ហើយមានទុនហើយខ្វះបច្ចេកទេស គេចង់បានរៀនបច្ចេកទេសអីគេសំខាន់ជាងគេសម្រាប់លោក ក្នុងបច្ចេកទេសទាំងអស់ហ្នឹងមានបច្ចេកទេសខាងកសិកម្មនិងបច្ចេកទេសទីផ្សារ ចង់បានតែបច្ចេកទេសដូចថាធ្វើស្រូវហ្នឹងឯង កសិករកម្មខាងស្រូវនឹងគេចូលចិត្ត របៀបបកអាសត្វនេះលមកសម្រាប់នេះអត់ទាន់មានកម្រិតទេចូលពីលពីតែម្ដងដូចសពថ្ងៃគឺចូលទាំងអស់ចឹងយើងការណែនាំពីដល់ពីការសហគមន៍យើងអប៉ាយល់ដឹងច្រើនទៅយើងណែនាំគាត់ទៅគាត់សន្សំរបស់គាត់នឹងថាជាដើមទុនរបស់គាត់ហើយកាត់បន្ថយយ៉ាងថាយើងទិញរបស់ឈ្មួញគាត់ទីផ្សារដូចជាជីគីមីជាប្រេងអីឥន្ធនៈនេះយើងវាអាចមានចឹងទៅ ចឹងកាលណាគាត់អត់ចេះដូចថាគ្រប់គ្រងនិយាយឲ្យខ្លីថាអត់ចេះគ្រប់គ្រងចឹងលោកគ្រូយកដាក់ពូជមកដូចដាក់កវត្តចោលចឹងបាទអត់ន័យខ្ញុំធ្វើការគិតពិចារណាមើលថាតើមានចំណុចអីខ្លះដែលត្រូវសួរឬមួយខ្ញុំសួរឥឡូវនេះតែម្ដងបាទសួរឥឡូវហ្នឹង
សំណួរដែលខ្ញុំចង់សួរទៅខាងកម្មវិធីឬស្ថាប័នផ្សេងៗនេះខ្ញុំសួរថាបើសិនជាដូចថាឲ្យកសិករអ្នករៀបចំធ្វើផលិតតើខាងកម្មវិធីខាងគម្រោងនឹងជួយផ្ដល់លទ្ធភាពអីខ្លះជូនដល់កសិករអញ្ចឹងណាបាទជាទុនផលិតឬជាសុវត្ថិភាព នេះចង់សួរទៅអាយដាមអស់លោកខាងលើនឹងខាងផ្នែកកសិកម្មសូមលោកចាប់អារម្មណ៍ឲ្យមានទានចំពោះវិស័យកសិកម្មគឺថាផ្នែកខាងតំបន់ខ្ញុំដូចនៅក្នុងគុំក្រាំងយើអញ្ចឹងអតិភិបសំខាន់ផុតអីស្រូវហ្នឹងបាទសូមលោកចាប់អារម្មណ៍ផងណាបាទ សូមឲ្យរដ្ឋាភិបាលក្តីក៏ដូចជាក្រសួងពាក់ព័ន្ធក្តីជួយធ្វើយ៉ាងម៉េចដើម្បីឲ្យដូចថាមានគម្រោងជាទិញស្រូវស្តុកដើម្បីប្រជែងជាមួយឈ្មួញកដាលដើម្បីកុំឲ្យធ្វើបាបកសិករ ចង់មកចប់ហ្មងលោកគ្រូ ខ្ញុំថាចង់ឲ្យសហគមន៍អភិវឌ្ឍកសិកម្មយើងមើលចំណងជើងអាគេដាក់ចំណងជើងថាសហគមន៍អភិវឌ្ឍកសិកម្មហ្នឹងឲ្យចង់មើលសិក្សាហ្នឹងឲ្យច្បាស់បើសិក្សាអំពីប្រធានបទហ្នឹងច្បាស់ធ្វើស្អីក៏អត់ចេះខុសដែរ